លីងមួយថ្ងៃយកបងប្អូនទៅរៀងរៀងបានមកនេះចេញឲ្យចូលលខោនណាណាចេញឲ្យចូលសើមកពីងដល់មួយថ្ងៃនោះពីងហូតតែលំនេះនេះមកមានមេសលាណាមានមួយដាក់ទៅខ្លួនបានដែរពីងពេក